ឡើយនេះរឿងចុងក្រោយតើអ្នកឃើញនិយាយហើយព្រោះអាពីនេះពីនោះនឹងវាអត់មាននេះទេនិយាយរឿងឡានរឿងឡានតាជុះចេះខ្ញុំឃើញសម្ដេចសព្ទីហ៊ុនណែតនាយករដ្ឋមន្ត្រីបានចេញសារមួយគឺបានបដិសេធចំពោះសំណើសុំគោលការណ៍បិទលែងឲ្យនាំឡានតាជុះចូលឡានចាស់ចូលណាតែសម្ដេចបានទី1បដិសេធដំណឹងប៉ុន្តែសំណុំពរឲ្យពង្រឹងការធ្វើជាពង្រឹងការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តវិញបាទតែក៏ពិតឡានចាស់ឡានថ្មីយើងគួរតែអនុញ្ញាតជាពិសេសឡានតាជុះអនុញ្ញាតឡើងវិញឲ្យចូលឆ្នាំណាក៏ដោយឥឡូវនេះរាល់ថ្ងៃគាត់កំណត់ចាប់គិតពន្ធពី2016ទៅនឹងឡានខ្លះដូចជា2012មកអញ្ចឹងណាបាទទោះបីយើងនាំមកឆ្នាំ90ជាងក៏គេគិត2012ឬ2013អញ្ចឹងទៅអាហ្នឹងវាថ្លៃពន្ធថ្លៃមែនទែនហ្មងដូចខ្ញុំឧទាហរណ៍ថ្ងៃព្រឹកមិញអញ្ចឹងថ្ងៃមិញអញ្ចឹងរថយន្ត Mercedes យាក់ហ្នឹងមួយគ្រឿងនៅស្រុកខ្មែរ7000ដល់10000ចុះឡានស្អាតហើយបើឥឡូវនេះបើយើងទិញនៅក្រៅប្រទេសប្រហែលវាខ្ទង់7-8000ដែរស្រាប់តមកដល់យើងនេះបង់ពន្ធជិត30000ឡានឆ្នាំ98-99បាទពន្ធថ្លៃពេកខ្ញុំថាគួរតម្លាក់បរែនពន្ធអាឡានចាស់ចាស់ហ្នឹងឲ្យបានសមរម្យឧទាហរណ៍ថាឡើងដូចអាស្ដេសយ៉ាក់មិនអញ្ចឹងយើងដាក់តម្លៃពន្ធវាត្រឹម7-8000ឬ10000ដុល្លារអញ្ចឹងទៅដើម្បីគ្នាទិញជីះបានហើយរត់ក៏បានលុយប៉ុន្តែត្រូវគិតអាកោ 10% ឡានចាស់ដោយឡានថ្មីក៏ដោយមកត្រូវតែចូលគិតអាកោតែតាពីបងពុននាំចូលហើយត្រូវគិតអាកោ 10% ទៀតអាហ្នឹងគឺរួមចំណែកបងពុនជូនរដ្ឋអញ្ចឹងហ្នឹងថ្ងៃនេះប្រែនពុនកយមានត្រឹម012អា011 010 0អីអីហ្នឹងអត់មានទេណាអញ្ចឹងចង់សំណពរឲ្យខាងអគ្គនាយកឋានកយនឹងរដ្ឋកោហ្នឹងគាត់ជួយធ្វើម៉េចយកអាឡានសេរីចាស់ទាំងអស់ហ្នឹងយកមកដាក់ប្រែនពុនទៅដើម្បីឲ្យគ្នាមានលទ្ធភាពនាំចូលមានលទ្ធភាពបង់ពន្ធជីឡានចឹងបាទបើយើងរត់បន្ទឹងនេះមានមតិខ្លះឲ្យរត់បន្ទឹងគោយន្តគោយន្តឬរថយន្តកែច្នៃទាំងឡាយណាដែលគ្មានលក្ខណៈបច្ចេកទេសមិនអនុញ្ញាតឲ្យបើកបរលើផ្លូវសាធារណៈទេឬលើផ្លូវជាតិទេពីព្រោះគោយន្តឬក៏យានយន្តដែលកែច្នៃនោះអត់មានលក្ខណៈបច្ចេកទេសគឺបង្កគ្រោះថ្នាក់នៅលើដងផ្លូវច្រើនណាស់បើគាត់បើកយប់គឺក៏អត់មានអីទាំងអស់ហ្មងភ្លើងក្រោយក៏អត់មានស្អីក៏អត់មានដែរហើយឡានយើងបើកលឿនទៅប៉ះគ្នាបណ្ដោយឈ្មោះហ្នឹងណាយើងរត់បន្ទឹងអាហ្នឹងយើងរត់បន្ទឹងអារែងបើនៅថៃវិញគេធ្វើបានរថយន្តកែច្នៃរថយន្តកែច្នៃគេអត់ឲ្យគោយន្តហ្នឹងគេអត់ឲ្យបើកលើដងផ្លូវទេបាទហើយយើងនាំគ្នាទៅបើកអានឹងវាខាតវាបង្កគ្រោះថ្នាក់ច្រើនហើយគ្រោះថ្នាក់មិនមែនរថយន្តចាស់ទេណារាល់ថ្ងៃនេះណាបងប្អូននិយាយមកចំនួនត្រូវគាត់ថាគ្រោះថ្នាក់រាល់ថ្ងៃច្រើននេះភាគច្រើនមកពីមនុស្សសវណ្ណបើកបរកាស់មកពីការបើកបរធ្វើប្រហែសទេមិនមែនមកពីរថយន្តទេគ្រោះថ្នាក់មកពីរថយន្តចាស់ហ្នឹងដូចជាអត់សូវមានទេបាទមានតិចបំផុតអញ្ចឹងណារឿងខ្ញុំគ្រប់គ្រងណាព្រោះ
អ្វីដែលសម្ដេចគិតគូរនេះគឺធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋយើងមានឡានប្រើគ្រប់គ្នាទៅណាស្រួលធ្វើដំណើរដែរតើណាយើងឲ្យចូលតាថ្មីប្រជាជនមានលុយណាជីបានអត់បានទេថ្មីថ្លៃបាទខ្ញុំទៅបារាំងខ្ញុំទៅអេស្ប៉ាញខ្ញុំទៅស្វីសប្រទេសគេជឿនលឿនណាឡាន05ឡាន02ឡាន03ឡានឆ្នាំ2000ឯនៅប្រើទេណាហើយនោះប្រទេសគេជឿនលឿនផងអានោះ GDP ប្រជាពលរដ្ឋគេខ្ពស់ផងហើយចុះយើងប្រជាជនដែលមានចំណូលទាប GDP យើងទាបណាហើយយើងទៅរតឡានទំនើបប្រទេសគេជឿនលឿនគេប្រើឡានចាស់ចាស់ដែរនោះនៅប្រើឡានចាស់ឡើយនោះបើនៅបារាំងវិញគ្មានឡានល្អដូចស្រុកយើងទេបងប្អូននៅស្រុកបារាំងខ្ញុំទៅប្រហែលខែមុននេះឃើញហើយអត់មានឡានទំនើបអីណាល្អដូចយើងទេបាទហើយឡានទូទូទៀតហ៎យើងប្រើឡាននាំចូលណាបាទនៅអាមេរិកមានជីឆ្លាមមាននៅជីបាឡែនឡើយនឹងឡាន20ឆ្នាំមុនក៏នៅជីដែរបាទហើយយើងប្រជាជនយើងនៅមានកម្រិតហើយយើងទៅបកើតអរិញស្អីហាមឡានចាក់មិនឲ្យចូលស្អីខ្ញុំគ្រប់គ្រងណាគ្រប់គ្រងសម្ដេចធិបតីនាយករដ្ឋមន្ត្រីដែលឲ្យបន្តនាំឡានទៅជួសចូលនេះគឺល្អតែគិតពុនអកផងបាទគិតពុនអកហើយតលាក់មកសេរីតលាក់សេរីឥឡូវនេះរងឯងគិតពី2012មកដល់ឥឡូវយើងដាក់ក្រមនឹងទៅតាមដាក់ដោយកតោទៀតទៅបាទដើម្បីឲ្យមនុស្សនេះមានលទ្ធភាពជីសំខាន់ពង្រឹងឈៀកនោះរងឯងនឹងឈៀកឡើងទៅយកតលុយនឹងមិនតែមើលណាបាទឈៀករងឯងនេះភាកច្រើនមិនសូវពង្រឹងគុណភាពទេឡើងយកតលុយទេហើយបើខូចវិញអត់មានជួសជុលទេគ្រាន់តែប្រាប់គេឲ្យទៅធ្វើអានឹងអត់ទៅធ្វើអត់ដដែលតែនៅតែចេញកាំងក៏ពិតឈៀកដើម្បីឲ្យវាមានប្រព័ន្ធសុវត្ថិភាពរឹងមាំឧទាហរណ៍បើយើងឈៀកទៅឃើញឡានហ្នឹងមានចំណុចខ្វះខាតកន្លែងណាមួយកុំតន់ចេញ sticker ឲ្យគាត់បិទលើកញ្ចក់កុំតន់ឯកភាពឲ្យគាត់ត្រូវណែនាំគាត់ឲ្យទៅធ្វើឧទាហរណ៍ថាឡានហ្នឹងអីសឹកស្បែកហ្វ្រាំងឬមួយក៏ដាច់អំពូលខូចចង្កៀងណាមួយណាឬក៏ខូចចំណុចណាមួយនៅយានយន្តហ្នឹងត្រូវណែនាំគាត់ឲ្យទៅជួសជុលឲ្យហើយសិនចាំមកឈៀកលើកទី2ចាំចេញបានឲ្យគាត់ចាំចេញ sticker ឲ្យគាត់យើងមានណាធ្វើយកតលុយគេឡើងទៅចង់ឡានហ្នឹងអលុយអាលេះជ្រុះអីជ្រុះអីក៏ឲ្យចេញទៅដែរបិទ sticker ឲ្យយកតលុយដាក់ចេញទៅបាត់បាទឲ្យទៅលើឲ្យតលុយចេញទៅបាត់ហើយបើខ្ញុំនិយាយខុសទៅក្រុមហ៊ុនឈៀកប្រដឹងខ្ញុំមកឡានណាក៏ដោយអលុយអាលេះប៉ុណ្ណាក៏ដោយឡើងទៅឈៀកគឺឲ្យតលុយទៅបាត់ណាយើងអត់ចង់ធ្វើអញ្ចឹងទេអញ្ចឹងអនុសាសន៍ណែនាំរបស់សម្ដេចគឺឲ្យពង្រឹងអាកណេឈៀកហ្នឹងក្នុងករណីបើឡានហ្នឹងទៅដល់សបកកង់សក់អស់ហើយណែនាំគាត់ឲ្យទៅដោសបកកង់សិនត្រឡប់មកវិញឈៀកម្ដងទៀតអសបកហ្នឹងដោហើយអូខេបិទ sticker ឲ្យទៅដល់ទៅពេលឈៀកដូចអត់ឈៀកអញ្ចឹងដូចបកកើតក្រុមហ៊ុនយកលុយអញ្ចឹងបាទដូចបកកើតយកលុយបកកើតក្រុមហ៊ុនយកលុយអញ្ចឹងអញ្ចឹងណាសូមឲ្យពង្រឹងអាកណេឈៀកហ្នឹងខ្ញុំសង្ឃឹមថាខាងក្រសួងសាធារណការដឹកជូនជាពិសេសអគ្គនាយកដ្ឋានដឹកជូនណាពង្រឹងឈៀកហ្នឹងឲ្យមែនតើពីព្រោះឡានដែលឡើងទៅឃើញខូចនេះខូចនោះត្រូវណែនាំម្ចាស់ឡានឲ្យយកឡានទៅជួសជុលសិនទៅជួសជុលចប់សពគ្រប់ហើយត្រឡប់មកវិញចាំយើងចេញឈៀកឲ្យគាត់បញ្ជាក់ពីគុណភាពឲ្យគាត់បាទហើយយើងគ្រាន់តែឡើងទៅឡានឲ្យលុយឲ្យលេះមិនក៏បាត់ឈៀកឲ្យយកទៅលុយគេទៅអានោះចេញទៅវិញទៅបុកអាងាប់ចប់ត្រែងបាទឥឡូវសួរទៅបាទសួរទៅយើងអត់ដែរត្រួតពិនិត្យផងហ្នឹង
មែនថាអត់ត្រួតពិនិត្យទេត្រួតពិនិត្យតែឃើញខូចហើយអត់នៅតែចាញ់ឈឺឲ្យចង់និយាយអញ្ចឹងណាបាទយើងកុំខ្លាចថាខាត់ពេលវេលាគេគេល្អគេខឹងមែនទេឲ្យគេខឹងទៅពីព្រោះឡាននេះឯងឧទាហរណ៍ថាស្បែក5សក់អស់ហើយឬក៏រទីលលុងអស់ហើយបាទនេះឯងទៀមទាបាត់ទៅម៉េចទៅជួសជុលទៅដោរទីលសិនទៅដោកលេសិនបើណាដាច់រទីលដាច់កលេទៅបុកគេងាប់អណាទោះក៏ត្រូវបាទអញ្ចឹងសូមឲ្យពង្រឹងជាតាមអនុសាសន៍ណែនាំរបស់សម្ដេចតបដីពួកពលថ្ងៃអត់ប្រណិតសោះបាទអត់ប្រណិតសោះមែនថាអត់ប្រណិតទេប្រណិតក៏ប៉ុន្តែមិនបានរត់បន្តឹងឲ្យធ្វើការជួសជុលខូចអីគាត់ទៅប្រាប់ម្ចាស់ថាខូចហើយយកទៅជួសជុលប្រាប់គេតំបត់អញ្ចឹងចេញឈីឲ្យដែរអង្គបុតយើងកុំចាញ់យើងឲ្យទៅជួសជុលឲ្យហើយទៅដូរឲ្យហើយត្រឡប់មកវិញលើកទី2បើប្រណិតទៅថាធំត្រូវហើយចាំយើងឲ្យអាហ្នឹងគឺល្អមែនតើណាល្អមែនតើណាយើងឡើយសើមានបញ្ហាប្រឈមបាទកុំឲ្យបើកមកយកតលុយអញ្ចឹងវាមិនកើតទេបើក្រុមហ៊ុនឈៀកយកតលុយហ្នឹងហើយតែមានរឿងមួយទៀតអាហ្នឹងខ្ញុំសុំទោសខ្ញុំមិននិយាយឲ្យចាំក្រុមហ៊ុនគេទេខ្ញុំឲ្យគេអន់ចិត្តខ្ញុំសុំសំណពរទៅស្ថាប័នក្រសួងពាក់ព័ន្ធដែលមានសិទ្ធិក្នុងការផ្ដល់សិទ្ធិដល់អដែងការនាំចូលណាមួយប្រាច់មកជាពិសេសដូចជាពាក់ព័ន្ធនៅខាងក្រសួងពាណិជ្ជកម្មពាក់ព័ន្ធកម្មសិទ្ធិបញ្ញាឧទាហរណ៍ថាខ្ញុំចង់នាំឡានម៉ាក A ផ្ដាច់មុខចូលស្រុកខ្មែរខ្ញុំអត់ស្ូវមានលុយទេតែខ្ញុំមានតំណែងជាមួយក្រុមហ៊ុនឡាន A ហ្នឹងក្រុមហ៊ុនឡានម៉ាក A ហ្នឹងណាខ្ញុំមានតំណែងមួយក្រុមហ៊ុនហ្នឹងខ្ញុំក៏ទៅនិយាយជាមួយក្រសួងពាណិជ្ជកម្មដើម្បីសុំសិទ្ធិផ្ដាច់មុខនាំឡាន model A ហ្នឹងចូលដោយសារខ្ញុំមានតំណែងល្អមួយក្រុមហ៊ុនម៉ាក A ហ្នឹងបាទតែចំពោះមុខខ្ញុំមិនសូវសម្បូរលុយណាស់ណាទេនាំចូលទេអញ្ចឹងអ្នកផ្សេងអ្នកផ្សេងទៀតចង់នាំឡានប្រភេទ model A នឹងចូលត្រូវមកទិញបងលុយឲ្យខ្ញុំបងលុយឲ្យខ្ញុំបាននាំឡានអស់នឹងចូលបានខ្ញុំថាអាហ្នឹងវាដូចក្រុមហ៊ុនធ្វើនំអត់រសៅចឹងក្រុមហ៊ុនដែលទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំរថយន្តប្រភេទ A នឹងចូលគ្មានលទ្ធភាពនាំរថយន្តចូលគ្មានលទ្ធភាពផ្គត់ផ្គង់រថយន្តនឹងមកលើទីផ្សារកម្ពុជាទេដោយឡែកហាងឡានផ្សេងផ្សេងនោះដែលគេមានលុយដែលគេមានលទ្ធភាពហ៎គេនាំមកនោះបែរជាមិនឲ្យគេហើយបើឲ្យត្រូវមកបង់លុយឲ្យខ្ញុំសិនឲ្យអាអ្នកដែលបានអាញាបានដែលបានសុទ្ធត្រាច់មុខអាហ្នឹងវាទៅលែងមានប្រកួតប្រជែងអាហ្នឹងតាំងតែពិតខ្ញុំគិតថាក្រសួងពាណិជ្ជកម្មគួរបើកចំហអាហ្នឹងមួយបើកចំហដូចថាដូចខ្ញុំនិយាយមិនអញ្ចឹងណាឡានប្រភេទ1អញ្ចឹងទៅខ្ញុំនិយាយប៉ុណ្ណឹងអ្នករស់ស៊ីឡានគេយល់ហើយឡានប្រភេទ model A អញ្ចឹងទៅដែលវាមានទីផ្សារល្អនៅស្រុកខ្មែរអញ្ចឹងទៅបើកសិតឲ្យគេរស់ទូទៅទៅឥឡូវនេះចង់នាំឡានណាមួយឡានប្រភេទហ្នឹងមកត្រូវបង់លុយឲ្យអ្នកបានតែកម្មសិទ្ធិបញ្ញានេះអ្នកដែលបានសិទ្ធិដាច់មុខនេះអាហ្នឹងវាពិបាកហើយអាអ្នកបានសិទ្ធិដាច់មុខហ្នឹងអត់មានលុយគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ឡានទីផ្សារស្រុកខ្មែរទេបាទអញ្ចឹងឡានហ្នឹងយកមកអ្នកក្រុមហ៊ុនផ្សេងផ្សេងយកឡានប្រភេទអស់ក្នុង model A ហ្នឹងមកត្រូវបង់លុយឲ្យខ្ញុំបងអញ្ចឹងខ្ញុំដូចមនុស្សម្នាក់ដែលធ្វើនំអត់អសាអញ្ចឹងធ្វើនំអត់អសាអញ្ចឹងហើយកាលណាខ្ញុំបង់លុយ
ទៅក្រុមហ៊ុនផ្សេងផ្សេងហ្នឹងបោកលុយឲ្យខ្ញុំឧទាហរណ៍ឡានហ្នឹងគេយកមកតែលក់បាន100,000ដល់គេបង់ឲ្យខ្ញុំអស់100,000ទៀតគេត្រូវលក់2 100,000ឃើញទេវាទៅបង្កើនតម្លៃឲ្យកាន់តែខ្ពស់បាទកាន់តែខ្ពស់ខ្ញុំតែងតែនិយាយខ្ញុំចេះតែឆ្ងល់ចុយក្រុមហ៊ុនអត់ធ្វើនោមអត់មិនសៅគេចេញរែងបានសិទ្ធិផ្ដាច់មុខហ្នឹងដល់តែពេលអ្នកផ្សេងផ្សេងចង់នោមមកត្រូវបង់លុយឲ្យទៅក្រុមហ៊ុនដែលគេទទួលបានសិទ្ធិផ្ដាច់មុខនេះដល់អញ្ចឹងទៅវាខាតវាខាតរត់ហើយវាខាតប្រជាជនយើងទៀតត្រូវឡានត្រូវទិញឧទាហរណ៍ថាគេយកមក100,000បង់ឲ្យនេះ 10% ទៀតអស់110,000អញ្ចឹងត្រូវលក់បាទបាច់មុខអញ្ចឹងវាមិនទីផ្សារសេរីតែខ្ញុំមិនសូវយល់ដែរច្បាប់ទម្លាប់អញ្ចឹងប៉ុន្តែគាត់អ្នករស់ស៊ីឡានហ្នឹងហ្នឹងគាត់ល្អគាត់ថាឡានដែលទីផ្សារកម្ពុជាគេត្រូវការច្រើនហ្នឹងគេបានសិតបាច់មុខអញ្ចឹងនាំមកឧទាហរណ៍ថាឡានហ្នឹងក្រុមហ៊ុនផ្សេងៗនាំមកត្រូវឆ្លងកាត់អ្នកដែលគេបានសិតបាច់មុខហ្នឹងសិនបាទត្រូវបង់លុយឲ្យគេអីចេះចោះចឹងទៅប្រហែល%ប្រហែល%ឡានមួយហើយដល់ចឹងទៅវាពិបាកហើយយើងក៏មិនដឹងធ្វើម៉េចដែរយើងក៏ឮសូរអ្នករស់ស៊ីឡានគេល្អអញ្ចឹងបាទអញ្ចឹងយប់នេះខ្ញុំសូមឡាយសូរប៉ុណ្ណឹងហើយសូមបញ្ចប់នៅការឡាយសូរសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានមកចូលមើលខ្ញុំឡាយសូរនេះហើយសូមជម្រាបលាជូនពរបងប្អូនសំណាងល្អថ្ងៃស្អែកថ្ងៃសម្រាប់ចុងសប្តាហ៍សូមអញ្ជើញធ្វើដំណើរទៅទីជិតឆ្ងាយប្រកបដោយសុវត្ថិភាពទាំងអស់គ្នាសូមជម្រាបលាហើយត្រីសុស្រីបងប្អូនទាំងអស់គ្នា